បាទវិលមកជួបគ្នាសារជាថ្មីបងប្អូនលោកយាលតាទាំងអស់គ្នាជាមួយនឹងវីដេអូតម្រូវឆ្នោតយួនសម្រាប់ពេលហេងហេងថ្ងៃទី27ខែ7ឆ្នាំ2026ហើយបងប្អូនលោកយាលតាបងប្អូនទាំងអស់គ្នាបាទសម្រាប់បងប្អូនដែលមិនទាន់បានចុចចុច Subscribe បងប្អូនដែលតែងតែនិយមគ្រប់គ្រងតាមដាន Channel ខ្ញុំមកជារៀងរាល់ថ្ងៃដែលផ្លេចមិនទាន់បានចុចក៏សូមបងប្អូនជួយចុចជាវហើយចុចសញ្ញារូបកណ្ដឹងម្នាក់មួយផងបាទដើម្បីជាភាពងាយស្រួលសម្រាប់បងប្អូនក្នុងការទទួលបាននូវតម្រុយមុនគេជារៀងរាល់ថ្ងៃហើយបងប្អូនក៏ផ្ដល់ជាកម្លាំងចិត្តឲ្យខ្ញុំបាទផងដែរដើម្បីរៀបចំបងប្អូនចែកជូនបងប្អូននៅតម្រុយលេខឲ្យជាប្រចាំថ្ងៃឲ្យបងប្អូនយកទៅធ្វើការផ្សងសំណាងនិងទស្សនាកម្សាន្តទាំងអស់គ្នាហើយបងប្អូនទាំងអស់គ្នាបាទយើងចូលទៅកាន់តម្រុយរបស់យើងតែម្ដងបងប្អូនត្រៀមពីជុំដែរដើម្បីធ្វើការកត់ចំណាំក៏ល្អផងដែរបាទហើយតម្រុយរបស់យើងនឹងគឺយើងលេងឆ្នោតយន្តថ្មីនិងឆ្នោតយន្តចាស់បាទសម្រាប់លេខដែលយើងលេងនៅម៉ោងដែលយើងលេងហ្នឹងគឺបងប្អូនយើងលេងម៉ោង10កន្លះម៉ោង1កន្លះហើយម៉ោង4កន្លះ6កន្លះបាទចឹងយើងលេខ4ម៉ោងសម្រាប់បងប្អូនដែលនិយមលេងហើយលេខយើងមានលេខតូច2គ្រាប់លេខតូច4គ្រាប់និងលេខធំ1គ្រាប់ចឹងបងប្អូនអាចទស្សនាទាំងអស់គ្នាបានបាទយើងចូលទៅកាន់តម្រុយគ្រាប់ទី1គឺបងប្អូនសូមបុក57បាទលេខដែលយើងលេងហ្នឹងគឺយើងលេខប៉ុស្តិ៍ A B C D បាទយើងលេខ4ប៉ុស្តិ៍ហ្នឹងហើយសម្រាប់គ្រាប់ទី2សូមអ្នកទាំងអស់គ្នាបុក9គាត់បាទយើងបុក57បុក9គាត់ហើយគ្រាប់ទី3គឺសូមបងប្អូនធ្វើការលេង30គាត់បាទនិងគ្រាប់ទី4គឺយើងយក7គាត់បាទអញ្ចឹងយើងយកគ្រឿងតែយើងយកស្ដៅទាំងអស់បាទ97ហើយនឹង9ហើយនឹង7និង30នេះបាទអញ្ចឹងបងប្អូនទាំងអស់គ្នាអាចយកទៅធ្វើការផ្សងសំណាងបានជាពិសេសម៉ោង10កន្លះម៉ោង1កន្លះបាទសម្រាប់ឆ្នោតយួនថ្មីតែម្ដងបាទអញ្ចឹងយើងសម្រាប់លេខធំវិញគឺបងប្អូនមកនេះយើងយក934គុណបាទសម្រាប់ធ្វើការផ្សងសំណាងនៅថ្ងៃទី20ខែ7នេះអញ្ចឹងអរគុណពុកម៉ែមីមីជូនពរសំណាងល្អនិងបានត្រូវឆ្នោតទាំងអស់គ្នាសូមគោរពលា។